តើមកពីមូលហេតុអ្វីគេងយល់សុបិនរហូតទល់ភ្លឺភ្ញាក់ឡើងអស់កម្លាំងបាទបាទហេតុអ្វីបានជាដុកទ័រមិនអោមិនចង់ឲ្យលេបថ្នាំគេងលក់អរគុណអូខេសំណួរហ្នឹងល្អមែនតើអឺតាមពិតទៅខ្ញុំត្រូវនិយាយមកកន្លែងគេថា hygiene sleep ហ្នឹងដែរអឺការអាពាក្យថាយល់សុបពេលយប់ហ្នឹងអឺអញ្ចឹងបងមានដែរចាប់អារម្មណ៍ទេសំណួរល្អមែនតើខ្ញុំសូមសរសើរអ្នកសួរខ្ញុំអរគុណនៅសំណួរហ្នឹងធ្វើឲ្យនឹកឃើញឥឡូវបងដែលនេះដែរអឺធម្មតាយើងពេលដែលយើងជួបគ្នាពេលលាគ្នាពេលយប់ហ្នឹង good night សុបិនល្អមិនអញ្ចឹងហ៎យេបាទយើងមិនដែលជួនពោគ្នាថាអឺសូមឲ្យគេងបានស្កប់ស្កល់យប់ហ្នឹងយើងអត់មានដែលប្រើពាក្យហ្នឹងទេមែនណាមិនដែលជួនពោថាឲ្យគេងបានស្កប់ស្កល់ទេយើងមានតែជាងជួនពោសូមឲ្យសុបិនល្អណាដែលចាប់អារម្មណ៍ទេបងដែលចាប់អារម្មណ៍ទេតែអត់ដែលជួនពោថាសូមឲ្យគេងលក់ស្កប់ស្កល់នៅយប់ហ្នឹងអត់ដែលទេដូច្នេះសំណួរមួយនេះតាក់ទងទៅសំណួរមួយនេះអឺខ្ញុំក៏ទំនឹងស្ដាយជ្រាវដែរបញ្ហាយោសពគេហៅថាទី1យោសពគឺល្អទី2យោសពគឺមិនល្អតើហេតុអីមួយល្អមួយមិនល្អអឺយោសពបើសិនជាកាលណាយើងយោសពមួយពេលដែលយើងយោសពក្នុងរយៈពេលដែលយើងយោសពហ្នឹងធ្វើឲ្យបើសិនយើងយោសពហ្នឹងគឺយោសពឃើញច្បាស់ហ្មងយើងចាំច្បាស់អឺហើយឃើញគ្រប់នៅសាច់រឿងអាហ្នឹងគឺជារឿងមួយល្អល្អយ៉ាងម៉េចពេលដែលយើងយកសំហ្នឹងជុំកៅទៅយកសំហ្នឹងធ្វើឲ្យយើងសុខចិត្តនៅក្នុងពេលហ្នឹងវាអាចជួយបង្កើនឲ្យរាងកាយរបស់យើងបញ្ចេញថែមអរម៉ូននៅពេលហ្នឹងបានល្អគ្រប់គ្រាន់ទៀតអាហ្នឹងជាការយកសំមួយល្អណាប៉ុន្តែយកសំម្យ៉ាងទៀតដែលយកសំពេលគេងទៅគឺថាមើលរបៀបដូចថាអឺមិនច្បាស់លាស់ថាតើយ៉ាងម៉េចហ្នឹងយកសំឃើញស្អីទៀតគណៈភ្ញាក់ឡើងមកគឺវាមិនច្បាស់លាស់គ្រប់បែបយ៉ាងចប់ពីរឿងមួយវាមិនច្បាស់លាស់ជារឿងអីមួយភ្ញាក់ឡើងគឺអស់កម្លាំងហើយអាហ្នឹងគឺយកសំមួយគឺថាដោយសារអារម្មណ៍របស់យើងហ្នឹងអឺជុំកាទៅយើងអាហ្វិចខ្លាំងពេកក្នុងជីវភាពរស់នៅរាល់ថ្ងៃជុំកាយើងខឹងអ្នកនេះខឹងអ្នកនោះឬជុំកាទៅជីវភាពរស់នៅរបស់យើងហ្នឹងវា stress នឹងការងារច្រើនពេកទៅពេលដែលយើងគេងយប់ទៅវាមកច្បុកច្បោលអាហ្នឹងគឺធ្វើឲ្យរាងកាយការអឺគេហ្នឹងគឺអត់បានល្អទេថ្មីបាទរយៈពេលវែងមែនប៉ុន្តែយោសពច្រើនហ្នឹងភ្ញាក់ឡើងអត់មានកម្លាំងគឺដោយសារហ្នឹងហើយផ្ទុយទៅវិញគឺថាបើសិនជាយោសពមិនសូវច្រើនទេប៉ុន្តែយោសពឃើញច្បាស់ជុំកាលបងមានដែលសាកដែរមានដែលនេះដែរជុំកាលយោសពដល់ពេលយើងឃើញច្បាស់ភ្ញាក់ឡើងយើងមានអារម្មណ៍ថាសុខសប្បាយចិត្តដែរយើងចង់ឲ្យយោសពហ្នឹងម្ដងទៀតទៀតមកមែនទេដូច្នេះហ្នឹងហើយដូច្នេះឲ្យយោសពហ្នឹងវាធ្វើឲ្យបើសិនជាយោសពឃើញច្បាស់ហើយឃើញនៅអ្វីមួយល្អបានន័យថាវាជួយឲ្យរាងកាយរបស់យើងបង្កើនអរម៉ូននៅពេលហ្នឹងវាបញ្ចេញដូហ្វាមីនឬក៏ចេញវាមាន4ប្រភេទអរម៉ូនដែលជួយឲ្យយើងសុខចិត្តហ្នឹងល្អល្អហ្នឹងដូច្នេះវាមាន2ប្រភេទហ្នឹងអរគុណព្រោះតែខ្ញុំធ្លាប់យល់សពល្អខ្លះមានល្អខ្លះខ្ញុំយល់សពហោះខ្ញុំស្អប់បំផុតហោះចង់ដាច់ខ្យល់ទល់យប់ទល់ភ្លឺបាទនេះឡើងអស់កម្លាំងដល់សូហើយយល់សពខ្លះក៏បានទៅធ្វើរួត្រីធ្វើស្រែអូសំបាយចង់បន្តដល់ហ្នឹងហើយអរគុណច្រើនយេអរគុណជុំជុំកៅយើងមិនដែរយកសពឃើញស្រីស្អាតហីយល់ហើយចង់បិទថ្ងៃឡើងវិញឲ្យបន្តសពមិនដែរបាទអរគុណច្រើនអឺដែលសំណួរតើសុបិនទួលភ្លឺភ្នាក់ឡើងអស់កម្លាំងខ្ញុំក៏ធ្លាប់មានដែរបាទបាទហើយគាត់អឺសំណួររបស់
សុខខោសៅខ្ញុំសូមសួរមួយទៀតបើពេលគេងលក់តែឆ្លក់តែទឹកអឆ្លក់ឆ្លក់ទឹកមាត់ហ្នឹងណាប្រហែលឆ្លក់ទឹកមាត់ហើយមកពីអវ័យអរគុណលោកទាំងពីរយេខ្ញុំក៏ធ្លាប់ដែរនេះសូមបកស្រាយអានឹងខ្ញុំមកខ្លួនឯងដែរនេះបាទហ្នឹងហើយអូខេការគេងធម្មតាបើសិនយើងសិក្សាអំពីកំពង់ករបស់យើងវិញកំពង់ករបស់យើងពេលយើងញ៉ាំទឹកឬក៏ញ៉ាំចំណីចូលកំពង់ខ្យល់អូតូម៉ាទិកបិទដល់ខ្លួនឯងមិនចឹងបងពេលដែលយើងញ៉ាំទឹកកំពង់ខ្យល់បិទដើម្បីឲ្យកំពង់អាហារនឹងបើកដើម្បីឲ្យទឹកឬក៏អាហារនឹងចូលទៅបានប៉ុន្តែបើកាលណាដែលយើងញ៉ាំចូលប៉ុន្តែកំពង់ខ្យល់នឹងវាអត់បិទវាទឹកនឹងវាចូលទៅកំពង់ខ្យល់នឹងធ្វើឲ្យយើងឆ្លុកយ៉ាងណាមិញពេលដែលយើងគេងយើងគេងយើងអត់មានគ្រប់គ្រងបានទេប្រស័យប្រសាទដែលនេះហ្នឹងប្រស័យប្រសាទកំពង់ករបស់យើងហ្នឹងអត់ទាំងក្រោមការគ្រប់គ្រងរបស់យើងណាកំពង់អាហារយើងអាចគ្រប់គ្រងបានប៉ុន្តែកំពង់ខ្យល់គឺយើងអត់មានគ្រប់គ្រងបានទេគឺធម្មជាតិអូតូម៉ាទិកហ្មងពេលដែលយើងញ៉ាំទឹកទៅយើងមិនដែលបញ្ជាគូក្បាលយើងមិនដែលបញ្ជាថាអូពួកកំពង់ខ្យល់ត្រូវតែបិទបើមិនចឹងទឹកចូលយើងអត់ដែលទេណាវាអូតូម៉ាទិកបិទតែខ្លួនឯងយ៉ាងណាមិញពេលដែលយើងគេងពេលដែលយើងគេងកាពេញទឹកមាត់របស់យើងវាបញ្ចេញមកបញ្ចេញមកយើងត្រូវតែលេបហើយលេបចុះទៅក្រោមអញ្ចឹងហើយជំការទៅក្នុងការដែលយើងគេងហ្នឹងទៀតអាតំណងនៃយើងគេងដល់ពេលទឹកមាត់នេះជំការទៅពេលដែលយើងលេបទៅណាកំពុងខ្យល់បិទអត់តាន់ក៏វាអាចឆ្លក់ទៅដែរអាហ្នឹងក៏វាមិនជាបញ្ហាអីប្រហែលដែរម្ដងមកកាលវាមិនមែនជាជំងឺអីទេណាបាទបាទគាត់ជឿប៉ុន្តែចំពោះខ្ញុំគេងមិនឆ្លក់ទឹកមាត់អញ្ចឹងខ្ញុំច្រើនដងពេកខ្ញុំដាក់ទឹកកន្លះកែវទៅលក់ហើយលេងមកវិញអាហ្នឹងជារឿងមួយដែលខ្ញុំតាមដានខ្លួនឯងណាបាទយេពេកឆ្លក់ពេកយីអាចតែឆ្លក់មិនដាក់ទឹកកន្លះកែវទៅបានដឹកលក់ទៅវិញបាទអូខេអាហ្នឹងយើងភ្ញាក់អារម្មណ៍របស់យើងនឹងត្រឡប់មកវិញបាទយេអរគុណច្រើនអ្នកមីងសមេតចិនគាត់សមេតចិនគាត់ថា what time is a goodtime for sleep បាទដូចខ្ញុំបាននិយាយមុនដែររយៈពេលរាងកាយរបស់យើងហ្នឹងដើម្បីបញ្ចេញអរម៉ូនទាំងប្រមាណសម្រាប់ប្រើប្រាស់ក្នុងប្រចាំថ្ងៃរបស់យើងហ្នឹងចាប់ពីម៉ោង11 12ម៉ោង1ក្នុងរយៈពេល3ម៉ោងសំខាន់ណាស់ដើម្បីឲ្យរាងកាយរបស់យើងហ្នឹងបញ្ចេញអរម៉ូនទាំងអស់ហ្នឹងសម្រាប់យើងប្រើប្រាស់ហើយអញ្ចឹងបើសិនជាយល់ល្អបំផុតគួរតែគេងបើសិនជាចាប់ដើមគេងពីម៉ោង9ទៅអានឹងក៏ជារឿងមួយល្អ9ឬក៏10ព្រោះយើងចូលគេងទៅមិនមែនគេងភ្លាមទេណាគួរប្រើរយៈពេលមួយរយៈយ៉ាងកន្លះម៉ោងអ្នកខ្លះមួយកន្លះម៉ោងអ្នកខ្លះចូលទៅតា5នាទី10នាទីអីហ្នឹងសំខាន់ណាប៉ុន្តែបើស្អីយើងប្រមាថគេងអានឹងយើងចូលទៅលេងតិចទៅគេងកាន់តែពីព្រលឹមកាន់តែល្អសុខចិត្តភ្ញាក់ពេលព្រឹកម៉ោង4ម៉ោង5គួរល្អណាស់សំខាន់គឺឲ្យយើងគេងពីបាល់ល្ងាចហ្នឹងម៉ោង9លេតបំផុតម៉ោង10អញ្ចឹងទៅគឺល្អហើយបាទម៉ោង9ដល់ម៉ោង10ប៉ុន្តែខ្ញុំគេងម៉ោង9ម៉ោង10ខ្ញុំភ្ញាក់ដល់ម៉ោង3ម៉ោង4នោះវាពិបាកតែហ្នឹងវាបាត់លិនអត់ស្មើបាទជួនកាលទៅម៉ោង3ម៉ោង4វានៅយប់ពេកគួរធ្វើឲ្យយើងហ្នឹងនេះដែរវាលឺទេថាតែឯងភ្ញាក់មកព្រលឹមពេកតែឯងចឹងប៉ុន្តែទោះបីយ៉ាងណាគួរយើងមានអារម្មណ៍ស្រស់ស្រាយហើយមានពេលវេលាវែងក្នុងថ្ងៃដែរល្អណាស់
តាមពិតទៅខ្ញុំគ្រូខ្ញុំចង់ដែរខ្ញុំចង់ងើបពីនេះបើខ្ញុំងើបអត់រួចហ្នឹងហើយព្រោះខ្ញុំត្រូវការគេងច្រើនហ្នឹងហើយមួយទៀតការគេងហ្នឹងកាលណាយើងគេងអត់គ្រប់ធ្វើឲ្យការចងចាំរបស់យើងចុកខ្សោយជាមួយសក់យើងឆាប់ស្កឹងណាយេយេបាទឆក់សក់អ្នកដែលអត់ល្ងួយរំរៃហ្នឹងធ្វើឲ្យសក់ឆាប់ឆាប់ឆាប់ស្កឹងឆាប់ស្កឹងមកជ្រួញភ្នែកជើងបាទបាទដោយសារអីដោយសារអរម៉ូនរបស់យើងហ្នឹងនេះមូលហេតុដែលធ្វើឲ្យយើងមុខជ្រួញហ្នឹងគឺវាដោយសារជា endorphin endorphin អរម៉ូនមួយយ៉ាងហ្នឹងគឺធ្វើឲ្យការសើចការរីករាយរបស់យើងហ្នឹងវាចុះខ្សោយចុះខ្សោយទៅធ្វើឲ្យយើងហ្នឹងឆាប់នេះណាឆាប់ចាស់ដែលធ្វើការពីយប់ឯងឆាប់ចាស់គឺដោយសារអរម៉ូនហ្នឹងអត់គ្រប់ធ្វើឲ្យយើងឆាប់ចាស់បាទអរគុណច្រើនសុកតេងគ្រួយតើការគេងមិនលក់អាចបណ្ដាលពីអាចបណ្ដាលពីជំងឺរលាកថ្លើមដែរឬទេបាទខ្ញុំសូមឆ្លើយចំពោះថាក្នុងការដែលគេងមិនលក់ហ្នឹងវាមានច្រើនមូលហេតុជាពិសេសគឺអ្នកដែលមានជំងឺរ៉ាំរ៉ៃគ្រប់បែបយ៉ាងនៅក្នុងខ្លួនយើងហ្នឹងធម្មតាកាលណាដែលបញ្ហារលាកថ្លើមជួនកាលទៅយើងមានប្រើថ្នាំវាអាចថ្នាំមួយចំនួនវាក៏ប៉ះពាល់ទៅដំណេករបស់យើងដែរហ្នឹងយើងគូឆែកជាមួយនឹងវិជ្ជបណ្ឌិតឲ្យថ្នាំយើងប្រើហ្នឹងទៅពីបើសិនជាมันមានបញ្ហាពីថ្នាំដែលយើងប្រើពីវិជ្ជបណ្ឌិតឲ្យហ្នឹងទេវាអាចមកពីគេហៅថាអារម្មណ៍របស់យើងទៀតយើងបារម្ភពីបញ្ហាសុខភាពរបស់យើងយើងព្រួយបារម្ភទៅគូវាធ្វើឲ្យយើងគេងអត់លក់ដែរមូលហេតុវាមានច្រើនដែរប៉ុន្តែដើម្បីឲ្យដឹងថាតើគេងមិនលក់ហ្នឹងដោយសារមូលហេតុអីវាអាចមកពីជំងឺពេញផ្សេងទៀតជួនកាលមិនមែនមកពីការរលាកថ្លើមទេប៉ុន្តែដោយសារយើងមានបញ្ហាផ្លូវចិត្តយើងជួនកាលយើងបារម្ភពីនេះពីនោះអញ្ចឹងក៏ធ្វើឲ្យយើងពិបាកលក់ដែរបាទអរគុណច្រើនរិនដាគីមមកពីអីមែនទេមិនចិនដាកែវគឺមកពីអារម្មណ៍របស់យើងដែរបាទសូមអរគុណគាត់បានបកស្រាយជូនហើយរិនដាគីមអរគុណលោកទាំងពីរបាទអរគុណតែនៅ US នៅថ្ងៃទេតែពួកខ្ញុំយប់ហើយអូខេអរគុណតារាសុស្ដីអ្នកមីងសមេតចិនសុស្ដីបាទសុធម្មាសុខាមាសថងសាញ់ជូសេរីងដុកទ័រអូហ្វូសេរីងដុកទ័របាទដុកទ័រក៏បានជួយហើយអូខេសាវលីម៉ុងអូក្រាខ្មែរយើងហៅពោតបារាំងបាទអរគុណច្រើនបាទពោតបារាំងនេះពោតបារាំងបាទស្ទេស្រុតផ្សេងទៀតណាស្និតពោតផ្សេងទៀតស្និតពោតអានោះពោតខ្ចីរបស់យើងហ្នឹងមែនទេពោតខ្ចីសសអស្និតពោតបាទអានោះអូក្រាពីឡានហ្នឹងណាអូក្រាហ្នឹងហើយអានោះគេញ៉ាំមិនដឹងច្រើនក៏ធ្វើឲ្យជួយក្រពះផងហើយជាមួយនឹងងាយស្រួលគេងនៅពេលយប់យេអរគុណច្រើនបងសៅលឹងមើងម៉ងបាទខ្ញុំស្គាល់ដែរអូក្រាតែខ្ញុំហៅថាស្ដេចលាវបាទតាមភូមិស្រុកទេបាទសូមអរគុណច្រើនហ៊ុនថាលីជម្រាបសួរលោកពូទាំងពីរខ្ញុំងល់អ្នកញ៉ាំស្រាតាមការសង្កេតឃើញគេងលក់ស្រួលហើយនៅពេលព្រឹកពេលញ៉ាំទឹកស្រវឹងម្ដងទៀតមកពីមូលហេតុអីបណ្ដាលឲ្យជំងឺដែរឬទេអាហ្នឹងគេហៅ reaction របស់ alcohol បាទគេហៅបើយើងនិយាយ reaction គេហៅថាវានឹងវិលត្រឡប់មកភាសាទៀតនៃសារជាតិហ្នឹងណាបាទភាសាយើងញ៉ាំទឹកចូលទៅអាស្រានឹងរបស់មកវិញបាទវាអាចសិនហ្នឹងណាបាទអាហ្នឹងជា
ជាទូទៅហើយភាគច្រើនគឺខ្ញុំលើដែរនិយាយគ្រប់គ្នាបញ្ហាហ្នឹងបាទអរគុណច្រើនហ៊ុនថាលីដែលបានដាក់សំណួរនេះគួរចាប់អារម្មណ៍ដែរពេលស្វឹងគេងលក់ពេលក្រោកព្រឹកហ្នឹងដាក់មកទឹកមកអែមស្វាងហើយតាមពិតរៀងស្វាងហើយបាទរៀងស្វាងហើយប៉ុន្តែដល់ញ៉ាំទឹកចូលទៅគឺថាធ្វើឲ្យអាល់កូហូលដែលវានៅក្នុងខ្លួនយើងហ្នឹងវា reaction វាមិនទាន់អស់ទៅនៅបាទហ្នឹងហើយហ្នឹងហើយបកថែមទៀតស្វឹងដួលមកខ្លាំងទៀតអរគុណច្រើនហ៊ុនតាលីសុខាខ្សៅខ្ញុំគេងមិនលក់តែឃ្លាននៅពេលយប់តើត្រូវធ្វើដូចម្តេចបាទនឹងខ្ញុំហើយបាទហើយដុកទ័របាទធម្មតាទេពេលដែលយើងរាងកាយរបស់យើងពេលដែលយើងអញ្ចឹងបានយើងដាក់សំណួរថាហេតុអីបានជាយើងគេងមិនលក់ចិត្តអាសិតឡើងគឺដោយសារអញ្ចឹងអានឹងគេថាប្រស័យប្រសាទធម្មជាតិកាលណាដែលយើងគេងពេលយប់គេមិនលក់ឬក៏យើងធ្វើការពេលយប់អ្នកធ្វើការពេលយប់ហ្នឹងភាគច្រើនក៏មានបញ្ហាក៏ប្រះដែរគឺដោយសារអីពេលដែលយើងនេះហ្នឹងធ្វើឲ្យចិត្តអាស៊ីតហ្នឹងកាលណាយើងភ្ញាក់ចិត្តអាស៊ីតរបស់យើងហ្នឹងវានឹងបង្កើនវាបញ្ចេញបន្តហើយកាលណាបញ្ចេញបន្តធ្វើឲ្យយើងមានអារម្មណ៍ថាយើងឃ្លានហើយហ្នឹងជាធម្មតាទេអាហ្នឹងជាសញ្ញាមួយក៏ប្រះធម្មតាចិត្តអាស៊ីតក៏ប្រះក៏ប្រះចេញមកធ្វើឲ្យក៏ប្រះយើងវាកោហើយកោទៅធ្វើឲ្យយើងមានអារម្មណ៍ថាយើងចង់ញ៉ាំហើយហ្នឹងគឺដោយសារជាតិអាស៊ីតឡើងនៅក្នុងក្រពះយើងបាទបាទអរគុណច្រើនសូមបន្តសុខសម្បត្តិអរគុណសួស្តីអ្នកមីសណេតចិនផុតrelaxation music ត្រូវមេងដាក់តាមមុខភ្លឹងបាទអានេះបើសិនជាយើងអ្នកដែលមានបញ្ហាគេងមិនលក់ឬក៏ប្រហាក់គេងតិចតួចអីអាហ្នឹងគឺប្រើអញ្ចឹងទៅគឺថាល្អតាrelation music ហ្នឹងឬមួយក៏វិធីមួយទៀតគឺយើងអានសៀវភៅយើងអានសៀវភៅយើងគេងហ្នឹងកន្លែងគេងយើងបើកភ្លើងកុំឲ្យភ្លឺពេកល្មមដល់យើងមើលយើងអានបានហ្នឹងណាយើងគិតពីអានទៅហើយអានមកផ្លែទៅយើងធ្វើឲ្យយើងហ្នឹងងងុយគេងហ្នឹងគឺអានសៀវភៅគឺចាប់ងុយគេងបាទអានេះជាវិធីមួយល្អប៉ុន្តែសុំសួរបកទៅវិញមើលងុយមួយគេញ៉ាំពេលយប់ហ្នឹងតើវាធ្វើទុកក្រពះដែរទេបាទ of course ប៉ុន្តែបើស្អីយើងមិនញ៉ាំគាត់នឹងធ្វើទុកថែមទៀតយេបាទខ្ញុំយល់ស្របបាទពេលខ្ញុំឃ្លានខ្ញុំគេអត់លក់ទេបាទយើងអាចញ៉ាំដែរញ៉ាំប៉ុន្តែកុំញ៉ាំច្រើនពេកឬក៏យើងញ៉ាំទឹកឬក៏ញ៉ាំល្មមកុំឲ្យតើយើងឃ្លានទៅដើម្បីកាន់តែឆ្អែតពេកក៏យើងគេអត់លក់ទៀតគេអត់លក់វាកាន់តែធ្វើឲ្យរំខានដំណេកពេលយប់ហ្នឹងវាអាច affect ទៅថ្ងៃស្អែកទៀតធ្វើឲ្យយើងងួយគេងពេលថ្ងៃទៀតហ្នឹងអញ្ចឹងបាទព្រោះខ្ញុំសាកល្បងជាច្រើនដងខ្ញុំគិតថាខ្ញុំញ៉ាំទៅវាជឺក្រពះអ្វីក្រពះគេងទៅវិញវាក្រពះតែមិនញ៉ាំវាអត់គេងទល់ភ្លឺដល់ដាក់ទៅមិនទុះលក់បាទហើយមួយទៀតខ្ញុំមិនហ្នឹងខ្ញុំភ្លេចដែរការដែលធ្វើយ៉ាងម៉េចដើម្បីឲ្យដំណេកយើងល្អហ្នឹងខ្ញុំភ្លេចនិយាយមកចំណុចនេះគឺថាយើងត្រូវ set up time របស់យើងហ្នឹងឲ្យវាទៀងមកឧទាហរណ៍ថាម៉ោង10យើងត្រូវទៅចូលគេងគឺថាម៉ោង10ត្រូវទៅគេងឲ្យទៀងទៀងរាល់ថ្ងៃអញ្ចឹងកាលណាយើងគេងទៀងទៅធ្វើឲ្យរាងកាយរបស់យើងវាទម្លាប់ទៅដូច្នេះពេលយើងគេងក៏វាងាយគេងដែរហើយបើសិនជាកាលណាដែលយើងគេងម៉ោងផ្លាស់ប្ដូររហូតអញ្ចឹងជាពិសេសកុំគិតថាថ្ងៃចុងអាទិត្យថ្ងៃសុខថ្ងៃសៅអត់ទៅធ្វើការទេឬក៏អត់ទៅរៀនទេអូយេ wake up the whole night late អីចឹងអាហ្នឹងគឺអត់ល្អទេណាអាហ្នឹងយើងត្រូវថា
ពេលម៉ោងដែលយើងគេងត្រូវតែគេងឲ្យទៀងហើយបើវិធីល្អបំផុតណាយើងសុខចិត្តគេងព្រលប់បន្តិចហើយភ្ញាក់ព្រលឹមបន្តិចគឺល្អជាជាងគេងឡេតភ្ញាក់ឡេតគឺថាទោះបីយើងគេងបានគ្រប់ក៏ដោយភ្ញាក់មកក៏អត់មានកម្លាំងដែរចាប់អារម្មណ៍ដែរបងដែរចាប់អារម្មណ៍ដែរបាទបើសិនជាបងគេង early គេងព្រលឹមបន្តិចហើយសុខទំបីដល់ម៉ោង4ម៉ោង5បងភ្ញាក់ក៏បងមានអារម្មណ៍ថាពេញបឹបហ្មងឬល្អគឺសុខភាពមូលហេតុអីគឺដោយសារពេលវេលាដែលយើងគេង early ហ្នឹងដែលអុកម៉ូនរបស់យើងបញ្ចេញបានគ្រប់គ្រាន់ដូច្នេះគឺភ្ញាក់ឡើងមកគឺថាមានអារម្មណ៍ថាស្រឡះមុខស្រឡះមាត់បាទត្រឹមត្រូវបាទដូច្នេះត្រូវ set up time ហ្នឹងឲ្យវាទៀងរាល់ថ្ងៃពេលវេលាដែលយើងគេងហ្នឹងគឺថាកុំផ្លាស់ប្ដូរពេកតើមកពីមូលហេតុអ្វីគេងយល់សុបិនរហូតទល់ភ្លឺភ្ញាក់ឡើងអស់កម្លាំងបាទបាទអូខេសំណួរហ្នឹងល្អមែនតើអឺតាមពិតទៅខ្ញុំត្រូវនិយាយមកកន្លែងគេហៅថា hygiene sleep ហ្នឹងដែរអឺការអពាក្យថាយល់សុបពេលយប់ហ្នឹងអឺអញ្ចឹងបងមានដែរចាប់អារម្មណ៍ទេសំណួរល្អមែនតើខ្ញុំសូមសរសើរអ្នកសួរខ្ញុំអរគុណនៅសំណួរហ្នឹងទោះឲ្យអ្នកឃើញឥឡូវបងដែលនេះដែរអឺធម្មតាយើងពេលដែលយើងជួបគ្នាពេលលាគ្នាពេលយប់ហ្នឹង good night សុបិនល្អមិនអញ្ចឹងហ៎យេបាទយើងមិនដែលជួនពោគ្នាថាអឺសូមឲ្យគេងបានស្កប់ស្កល់យប់ហ្នឹងយើងអត់មានដែលប្រើពាក្យហ្នឹងទេមែនណាមិនដែលជួនពោថាឲ្យគេងបានស្កប់ស្កល់ទេយើងមានតែជាងជួនពោសូមឲ្យសុបិនល្អណាដែលចាប់អារម្មណ៍ទេបងដែលចាប់អារម្មណ៍ទេយេយេតែអត់ដែលជួនពោថាសូមឲ្យគេងលក់ស្កប់ស្កល់នៅយប់ហ្នឹងអត់ដែលទេដូច្នេះសំណួរមួយនេះតាក់ទងទៅសំណួរមួយនេះអឺខ្ញុំក៏ទំនឹងស្ដាយជ្រាវដែរបញ្ហាយោសពគេហៅថាទី1យោសពគឺល្អទី2យោសពគឺមិនល្អតើហេតុអីមួយល្អមួយមិនល្អអឺយោសពបើសិនជាកាលណាយើងយោសពមួយពេលដែលយើងយោសពក្នុងរយៈពេលដែលយើងយោសពហ្នឹងធ្វើឲ្យបើសិនយើងយោសពហ្នឹងគឺយោសពឃើញច្បាស់ហ្មងយើងចាំច្បាស់អឺហើយឃើញគ្រប់នៅសាច់រឿងអាហ្នឹងគឺជារឿងមួយល្អល្អយ៉ាងម៉េចពេលដែលយើងយោសពហ្នឹងជួនកាលទៅយោសពនឹងធ្វើឲ្យយើងសុខចិត្តនៅក្នុងពេលហ្នឹងវាអាចជួយបង្កើនឲ្យរាងកាយរបស់យើងបញ្ចេញថែមកអង្គមូននៅពេលហ្នឹងបានល្អគ្រប់គ្រាន់ទៀតអាហ្នឹងជាការយោសពមួយល្អណាប៉ុន្តែយោសពម្យ៉ាងទៀតដែលយោសពពេលគេងទៅគឺថាមើលរបៀបដូចថាមិនច្បាស់លាស់ថាតើយប់មិញហ្នឹងយោសពឃើញស្អីទៀតប៉ុន្តែភ្ញាក់ឡើងមកគឺវាមិនច្បាស់លាស់គ្រប់បែបយ៉ាងចាប់ពីរឿងមួយវាមិនច្បាស់លាស់ជារឿងអីមួយភ្ញាក់ឡើងគឺអស់កម្លាំងហើយអានឹងគេយោសពមួយគឺថាដោយសារអារម្មណ៍របស់យើងហ្នឹងអឺជុំកាលទៅយើងអហ្វិចខ្លាំងពេកក្នុងជីវភាពរស់នៅរាល់ថ្ងៃជុំកាលយើងខឹងតែនេះខឹងតែនោះឬក៏ជុំកាលទៅជីវភាពរស់នៅរបស់យើងហ្នឹងវា stress នឹងការងារច្រើនពេកទៅពេលដែលយើងគេងយប់ទៅវាមកច្បុកច្បោលអានឹងគេធ្វើឲ្យរាងកាយការគេងហ្នឹងគឺអត់បានល្អទេអ្វីបើរយៈពេលវែងមែនប៉ុន្តែយោសពច្រើនហ្នឹងភ្ញាក់ឡើងអត់មានកម្លាំងគឺដោយសារហ្នឹងហើយទៅទៅវិញគឺថាបើសិនជាយោសពមិនសូវច្រើនទេប៉ុន្តែយោសពឃើញច្បាស់ជុំកាលបងមានដែលសាកដែរមានដែលនេះដែរជុំកាលយោសពដល់ពេលយើងឃើញច្បាស់ភ្ញាក់ឡើងយើងមានអារម្មណ៍ថាសុខចិត្តដែរយើងចង់ឲ្យយោសពនឹងម្ដងទៀតទៀតមែនទេដូច្នេះហ្នឹងហើយដូច្នេះអាយោសពហ្នឹងវាធ្វើឲ្យបើសិនជាយោសពឃើញច្បាស់ហើយឃើញនៅអ្វីមួយល្អបានន័យថាវាជួយឲ្យរាងកាយរបស់យើងបង្កើនអរម៉ូននៅពេលហ្នឹងវាបញ្ចេញនូវដូហ្វាមីនឬក៏ចេញវាមាន4ប្រភេទអរម៉ូនដែលជួយឲ្យយើងសុខចិត្តហ្នឹងណាល្អហ្នឹងណាដូច្នេះវាមាន2ប្រភេទហ្នឹង
អរគុណពីដែរខ្ញុំធ្លាប់យល់សពល្អខ្លះមិនល្អខ្លះខ្ញុំយល់សពហោះខ្ញុំស្អប់បំផុតហោះចង់ដាច់ខ្យល់ទល់យប់ទល់ភ្លឺបាទអ្នកឡើងអស់កម្លាំងដល់សូរហើយយល់សពខ្លះក៏បានទៅធ្វើរួត្រីធ្វើស្រែអូសំាយចង់បន្តដល់បាទហ្នឹងហើយអរគុណច្រើនយេអរគុណជប់ជន្កោយើងមិនដែរយកសពឃើញស្រីស្អាតហីយល់ហើយចង់បិទចែកឡើងវិញឲ្យបន្តសពមិនដែរបាទអរគុណច្រើនអឺដែលសំណួរតើសុបិនទួលភ្លឺភ្នាក់ឡើងអស់កម្លាំងខ្ញុំក៏ធ្លាប់មានដែរបាទបាទហើយគាត់អឺសំណួររបស់សុខាសៅខ្ញុំសូមសួរមួយទៀតបើពេលគេងលក់តែឆ្លក់តែទឹកអឺឆ្លក់ទឹកមាត់ហ្នឹងណាបាទឆ្លក់ទឹកមាត់ហើយមកពីអវ័យអរគុណលោកទាំងពីរយេខ្ញុំក៏ធ្លាប់ដែរនេះសំបកស្រ័យអាហ្នឹងខ្ញុំបាទមកខ្លួនឯងដែរនេះបាទហ្នឹងហើយអូខេអឺការគេងធម្មតាអឺបើសិនយើងសិក្សាអំពីអឺកំពង់ករបស់យើងវិញកំពង់ករបស់យើងពេលយើងអឺញ៉ាំទឹកឬក៏ញ៉ាំចំណីចូលអឺអឺកំពង់ខ្យល់អូតូម៉ាទិកបិទដល់ខ្លួនឯងមិនចឹងបងពេលដែលយើងញ៉ាំទឹកអំពងខ្យល់បិទដើម្បីឲ្យអំពងអាហារនឹងបើកដើម្បីឲ្យទឹកឬក៏អាហារនឹងចូលទៅបានប៉ុន្តែបើកាលណាដែលយើងញ៉ាំចូលប៉ុន្តែអំពងខ្យល់នឹងវាអត់បិទណាវាទឹកនឹងវាចូលទៅអំពងខ្យល់នឹងធ្វើឲ្យយើងឆ្លុកយ៉ាងណាមិញពេលដែលយើងគេងណាយើងគេងយើងអត់មានគ្រប់គ្រងបានទេសរសៃប្រសាទដែលនេះហ្នឹងសរសៃប្រសាទអំពង់ករបស់យើងហ្នឹងអាហ្នឹងក្រោមការគ្រប់គ្រងរបស់យើងណាអំពង់អាហារយើងអាចគ្រប់គ្រងបានប៉ុន្តែអំពង់ខ្យល់គឺយើងអត់មានគ្រប់គ្រងបានទេគឺធម្មជាតិអូតូម៉ាទិកហ្មងពេលដែលយើងញ៉ាំទឹកទៅយើងមិនដែលបញ្ជាគូក្បាលយើងមិនដែលបញ្ជាថាអូអំពង់ខ្យល់ត្រូវតែបិទបើមិនចឹងទឹកចូលយើងអត់ដែលទេណាវាអូតូម៉ាទិកបិទដល់ខ្លួនឯងយ៉ាងណាមិញពេលដែលយើងគេងពេលយើងគេងក៏ពេញទឹកមាត់របស់យើងវាបញ្ចេញមកបញ្ចេញមកយើងត្រូវតែលេបហើយលេបចុះទៅក្រោមអញ្ចឹងហើយចំការទៅក្នុងការដែលយើងគេងហ្នឹងទៀតតំណងនៃយើងគេងដល់ពេលទឹកមាត់នេះចំការទៅពេលយើងលេបទៅណាអំពុងខ្យល់បិទអត់តាន់ក៏វាអាចឆ្លក់ទៅដែរអាហ្នឹងក៏វាមិនជាបញ្ហាអីប្រហែលតែម្ដងមកកាលវាមិនមែនជាជំងឺទេណាបាទគឺប៉ុន្តែចំពោះខ្ញុំគេងមិនឆ្លក់ទឹកមាត់អញ្ចឹងខ្ញុំច្រើនដងពេកខ្ញុំដាក់ទឹកកន្លះកែវទៅលក់ហើយលេងមកវិញអាហ្នឹងជារឿងមួយដែលខ្ញុំតាមដានខ្លួនឯងណាបាទយេពេកឆ្លក់ពេកជាយាអាចតែឆ្លក់មិនដាក់ទឹកកន្លះកែវទៅបានដេកលក់ទៅវិញបាទអូខេអាហ្នឹងយើងភ្ញាក់អារម្មណ៍របស់យើងទៅត្រឡប់មកវិញបាទយេអរគុណច្រើនអ្នកមីងសមេតចិនគាត់សមេតចិនគាត់ថា what time is a good time for sleep បាទដូចខ្ញុំបាននិយាយមុនដែររយៈពេលរាងកាយរបស់យើងហ្នឹងដើម្បីបញ្ចេញអរម៉ូនទាំងប្រមាណសម្រាប់ប្រើប្រាស់ក្នុងប្រចាំថ្ងៃរបស់យើងហ្នឹងចាប់ពីម៉ោង11 12ម៉ោង1ក្នុងរយៈពេល3ម៉ោងសំខាន់ណាស់ដើម្បីឲ្យរាងកាយរបស់យើងហ្នឹងបញ្ចេញអរម៉ូនទាំងអស់ហ្នឹងសម្រាប់យើងប្រើប្រាស់ហើយអញ្ចឹងបើសិនជាយល់ល្អបំផុតគួរតែគេងបើសិនជាចាប់ដើមគេងពីម៉ោង9ទៅអាហ្នឹងក៏ជារឿងមួយល្អ9ឬក៏10ព្រោះយើងចូលគេងទៅមិនមែនគេងព្រលឹមទេណាព្រោះប្រើរយៈពេលមករយៈកន្លះម៉ោងអ្នកខ្លះកន្លះម៉ោងអ្នកខ្លះចូលទៅតា5នាទី10នាទីអីហ្នឹងសមខណាប៉ុន្តែបើស្អីយើងប្របាកគេងអាហ្នឹងយើងចូលទៅលេងតិចទៅគេងកាន់តែពីព្រលឹមកាន់តែល្អសុខចិត្តភ្ញាក់
ភ្ញាក់ពេលព្រឹកម៉ោង4ម៉ោង5គូគូល្អដែរសំខាន់គឺឲ្យយើងគេងពីបាល់ល្ងាចហ្នឹងម៉ោង9លេតបំផុតម៉ោង10អញ្ចឹងទៅគឺល្អហើយបាទម៉ោង6ដល់ម៉ោង10ប៉ុន្តែខ្ញុំគេងម៉ោង9ម៉ោង10ខ្ញុំភ្ញាក់ដល់ម៉ោង3ម៉ោង4នោះវាពិបាកតែហ្នឹងវាបាត់លិនអត់ស្មើបាទជុំការទៅម៉ោង3ម៉ោង4វានៅយប់ពេកគូធ្វើឲ្យយើងហ្នឹងនេះដែរអឺវាលឺទេថាតែឯងភ្ញាក់មកព្រលឹមពេកតែឯងចឹងប៉ុន្តែទោះបីយ៉ាងណាគូយើងមានអារម្មណ៍ស្រស់ស្រាយហើយមានពេលវេលាវែងក្នុងថ្ងៃដែរល្អណាស់តាមពិតទឹកខ្ញុំគូខ្ញុំចង់ដែរខ្ញុំចង់ងើបពីនេះបើខ្ញុំងើបអត់រួចហ្នឹងហើយព្រោះខ្ញុំត្រូវការគេងច្រើនហ្នឹងហើយមួយទៀតការគេងហ្នឹងកាលណាយើងគេងអត់គ្រប់ធ្វើឲ្យការចងចាំរបស់យើងចុះខ្សោយជាមួយសក់យើងឆាប់ស្កលណាយ៉ាយ៉ាបាទឆក់សក់អ្នកដែលអត់ល្ងួយរ៉ាំរៃហ្នឹងធ្វើឲ្យសក់ឆាប់ឆាប់ឆាប់ស្កលឆាប់ស្កលមុខជ្រួញភ្នែកជើងបាទបាទដោយសារអីដោយសារអរម៉ូនរបស់យើងហ្នឹងនេះមូលហេតុដែលធ្វើឲ្យយើងមុខជ្រួញហ្នឹងគឺវាដោយសារជា endorphin អរម៉ូនមួយយ៉ាងគឺធ្វើឲ្យការសើចការរីករាយរបស់យើងហ្នឹងវាចុះខ្សោយចុះខ្សោយទៅធ្វើឲ្យយើងហ្នឹងឆាប់នេះណាឆាប់ចាស់អ្នកធ្វើការពីយប់ឯងឆាប់ចាស់គឺដោយសារអរម៉ូនហ្នឹងអត់គ្រប់ធ្វើឲ្យយើងឆាប់ចាស់បាទអរគុណច្រើនសុកតេងគ្រុយហើយដើម្បីបានជាដុកទ័រមិនអោមិនចង់ឲ្យលេបថ្នាំគេងលក់អរគុណបាទតាមពិតដុកទ័រមិនចង់ឲ្យប្រើទេហើយថ្នាំគេងហ្នឹងគឺថាមិនមែនជាជំរើសមួយល្អសម្រាប់យើងប្រើទេប៉ុន្តែក្នុងលក្ខណៈដែលយើងមានជំងឺមានបញ្ហាដែលគេងមិនលក់អីហ្នឹងអាហ្នឹងយើងមិនអាចជៀសផុតណាបាទយើងប្រើប៉ុន្តែបើសិនជាយើងមានបញ្ហាពិបាកគេងធម្មតាទេអញ្ចឹងមិនជាធ្ងន់ធ្ងរទេបើយើងអាចជៀសវាងបានគួរជៀសវាងដោយប្រើវិធីដូចជាខ្ញុំរាយរាប់ខាងដើមអញ្ចឹងយើងញ៉ាំអាហារប្រភេទណាដែលធ្វើឲ្យយើងងាយគេងហើយជាមួយនឹងការហាត់ប្រាណឲ្យបានទៀងទាត់ហើយមុនចូលគេងអីយើងនេះដូចអ្វីដែលខ្ញុំរៀបរាប់ខាងលើអញ្ចឹងការប្រើថ្នាំមិនមែនជាជំរើសល្អទេបាទការសុបិនបណ្ដាលមកមិនមូលហេតុឲ្យយើងគេងលក់ស្លាប់ស្កប់ស្កល់ដែរទេធម្មតាកាលណាសុបិនឲ្យធ្វើឲ្យយើងគេងមិនបានស្កប់ទេពាក្យថាគេងស្កប់លើត្រង់ទៅយើងគេងដល់យើងអត់មានយល់សោះឃើញអីហើយភ្ញាក់ឡើងមកស្រាប់ទៅដល់មកទៅមកអាហ្នឹងគេហៅគេគេងស្កប់ណាហើយបើសិនជាគេងបន្តិចភ្ញាក់ហ្នឹងទៅបីយើងរាប់ពីចាប់ពីប្រលប់យើងគេងមកប្រហែលរហូតដល់ប្រលំឡើងម៉ោង7ឬក៏ម៉ោង78បងយើងភ្ញាក់ក៏មិនមានគុណភាពដែរដូច្នេះគុណភាពនៃការស្លេកគេងហ្នឹងវាលុះត្រាតែយើងគេងគឺថាដល់រែកទៅតែម៉ងគឺអត់មានរូបខានដោយងើបឡើងមកបាត់ជើងឬក៏សុបិនច្រើននេះគឺថាអាហ្នឹងបានគេហៅថាគុណភាពនៃការគេងណាបាទអរគុណអ្នកមីសមិតចិនក៏អរគុណច្រើនបាទ Thank you បូលីនអេងតើមានជំងឺអ្វីដើម្បីបំបត្តិការមានវិធីអ្វីដើម្បីបំបត្តិការគេងស្រមុកមានវិធីអ្វីបាទគេងស្រមុកហ្នឹងអានេះក៏ជាបញ្ហាមួយដែរភាគច្រើនគឺច្រើនតែកើតឡើងនៅលើអ្នកដែលលើសទម្ងន់លើសគីឡូអ្នកដែលធាត់ណាបងដែលចាប់អារម្មណ៍ទេអ្នកដែលគីឡូច្រើនសមុកច្រើនជាងអ្នកដែលស្គមមិនមែនប្រកាសថាអ្នកស្គមនេះអត់មានសមុកទេណាសមុកធម្មតាទេព្រោះកលារបស់យើងហ្នឹង
កន្លែងរបស់យើងបើសិនជាពេលថ្ងៃកន្លែងរបស់យើងហ្នឹងយើងវានៅគ្រប់គ្រងនៅបញ្ឈរបានណាប៉ុន្តែពេលដែលយើងគេងទៅកន្លែងរបស់យើងហ្នឹងគឺថាអត់មានការគ្រប់គ្រងអត់មានការបញ្ជាអីទេអឺធ្វើឲ្យកន្លែងហ្នឹងវានឹងធ្លាក់វាធ្លាក់ហើយដល់ពេលដង្ហើមតែយើងដកដង្ហើមហ្នឹងទៅវាធ្វើឲ្យរលាស់នៅអាចំកន្លែងរបស់យើងហ្នឹងហើយវិធីដែលគេងកុំឲ្យនៃសមុកហ្នឹងគឺមានវិធីមួយយ៉ាងគឺថាយើងគេងផ្អៀងគេងផ្អៀងគឺកាត់បន្ថយនឹងការសមុកហើយបើសិនជាយើងគេងផ្ងាគឺថាសមុកខ្លាំងមែនតើអញ្ចឹងបើសិនជាយើងគេងមានអ្នកដែលនៅចិត្តយើងបើសិនជាគាត់ពួកគេងផ្ងាហើយគាត់សមុករំខានយើងអញ្ចឹងយើងគាត់រុញគាត់ឲ្យគេងផ្អៀងទៅគឺថាបាត់ដែរលែងលើបាទអូខេកន្លែងហ្នឹងវាមិនវាធ្លាក់មកមកចំហៀងទៅវាមានតែផ្លូវដើម្បីឲ្យខ្យល់ចេញចូលហ្នឹងវាអត់មានរលាស់ការសមុកហ្នឹងគឺថាដោយសាររលាស់នៅកន្លែងរបស់យើងហ្នឹងទាំងហើមចេញចូលហ្នឹងបាទអូខេបូលីនអេបើសមុខខ្លាំងផ្អៀងទៅគេងផ្អៀងបាទគេងផ្អៀងក្រោកទៅធ្វើការម៉ោង 4:30 ព្រឹកគេងមិនបានគ្រប់គ្រាន់ទេអញ្ចឹងបានជាឆាប់ចាស់ត្រូវហើយបាទនឹងជាពិសេសអ្នកដែលគេងអ្នកដែលធ្វើការ night shift អ្នកដែលធ្វើការពេលយប់គឺថារាងកាយឆាប់សុខចុះណាឆាប់ចាស់ហើយអញ្ចឹងបានច្បាប់នៅអូស្ត្រាលីអ្នកដែលធ្វើការនៅពេលយប់គេឲ្យថា sip allowance ណាបងគេឲ្យថែមលុយហ្នឹងវាច្រើនជាងអ្នកដែលធ្វើការនៅពេលថ្ងៃបាទគឺដោយសារគេប៉ះប៉ូវនៅអ្វីដែលខូចខាតដល់រាងកាយរបស់យើងហ្នឹងអាហ្នឹងគេជាការលួងចិត្តណាធៀបពិតទៅមានអ្នកគេចង់ធ្វើនៅពេលយប់ទេបាទបាទខ្ញុំសាកម្ដងដែរខ្ញុំសាកម្ដងដែរធ្វើពេលយប់ធ្វើបានមួយអាទិត្យសុំ manager រត់ហើយគាត់ថាបាទអានេះទៅធ្វើពេលយប់ព្រោះអត់មានអ្នកណាមើលមនុស្សនៅយប់ខ្ញុំថាសុំសាកមកតិចសិនដល់ទៅអត់ទេទៅអត់រួចទេខ្ញុំអត់ចូលចិត្តយប់ហើយតាក់ទងទៅមកការគេងនឹងទៀតបើណាកាលណាយើងធ្វើការពេលយប់ថ្មីបើយើងធ្វើការពេលយប់យើងគេងនៅពេលថ្ងៃយើងត្រូវចាំថាពេលថ្ងៃយើងមានពន្លឺនៅក្នុងបន្ទប់របស់យើងកាលណាគេងសំឡេងដែលរំខានពីខាងក្រៅមកក៏ធ្វើឲ្យការគេងរបស់យើងអត់បានស្កប់ស្កល់ដែរបន្តិចមកអ្នកនេះបើកទ្វារអ្នកនោះឡានបើកឬក៏អញ្ចឹងទៅធ្វើឲ្យរំខានជាពិសេសគឺថាពន្លឺនៅតាមងបើសិនជាបងប្អូនចង់គេងបានស្កប់ស្កល់ឬថាតែក្នុងបន្ទប់យើងត្រូវបិទឲ្យជិតទុកតែចន្លោះឲ្យខ្យល់ចេញចូលល្មមមកកុំឲ្យវាស្ទះដង្ហើមស្ទះខ្យល់ក្នុងហ្នឹងទៅហើយក្នុងបន្ទប់ត្រូវតែឲ្យងងឹតអាហ្នឹងបានរាងកាយរបស់យើងហ្នឹងបញ្ចេញគេហៅmelatonin ហើយ melatonin ណាធ្វើឲ្យខ្សែផ្សាររបស់យើងហ្នឹង full sleep បាទហើយជាតិនឹងចេញបានច្រើនដូចថាតែនៅក្នុងទីងងឹតអាហ្នឹងតាមការស្រាវជ្រាវគេថានៅទីងងឹតបានជាតិនឹងចេញច្រើនយើងគេងបានអូខេតើការគេងមិនគ្រប់គ្រាន់ថ្ងៃក្រោយអាចប្រឈមមុខនឹងជំងឺអ្វីខ្លះបាទមានច្រើនមានបញ្ហាសំណួរហ្នឹងខ្ញុំក៏បាននិយាយមិនដែរការដែលគេងមិនគ្រប់ហ្នឹងវាប៉ះពាល់ទៅច្រើនណាស់ជាពិសេសគឺរាងកាយរបស់យើងហ្នឹងគឺរស់នៅជាមួយនឹងជាតិគីមីរាងកាយរបស់យើងហ្នឹងគឺផ្សំឡើងដោយជាតិគីមីទាំងអស់ហើយជាពិសេសគឺថាអរម៉ូននៅក្នុងរាងកាយរបស់យើងហ្នឹងវាការគេងហ្នឹងវាទៅតាក់ទងគ្នាជាមួយនឹងអរម៉ូនក្នុងរាងកាយរបស់យើងហើយកាលណាដែលយើងខ្វះការគេងអត់គ្រប់ធ្វើឲ្យរាងកាយខ្វះអរម៉ូនអរម៉ូនហ្នឹងវាមានច្រើនប្រភេទអង្គមូនណាអង្គមូនទី1អញ្ចឹងបានបងប្អូនមានចាប់អារម្មណ៍ណាកាលណាដែលជាងគេងអត់គ្រប់ធ្វើឲ្យសម្ពាធឈាមយើងឡើងដោយសារអីដោយសារកលៀនរបស់យើងហ្នឹងវា
មិនបញ្ចេញនៅអង្គបួនគ្រប់គ្រាន់ដើម្បីរក្សានៅលំនឹងនៃសម្ពាធឈាមរបស់យើងធ្វើឲ្យបញ្ចេញនៅអង្គបួនម្យ៉ាងហ្នឹងធ្វើឲ្យប្រសាទឈាមរបស់យើងវាច្បាច់កាលណាសាច់ឈាមយើងវាច្បាច់ហ្នឹងធ្វើឲ្យសម្ពាធឈាមយើងឡើងដូច្នេះចំពោះអ្នកដែលកំពុងលើឈាមកាលណាអត់ល្ងួយគឺថាសម្ពាធឈាមឡើងគឺដោយសារមូលហេតុហ្នឹងអាហ្នឹងជាមួយដែលក្នុងរយៈពេលខ្លីប៉ុន្តែដល់ពេលរយៈពេលវែងបើសិនជាអូបឡាយពេលវែងទៅបងប្អូននឹងខ្លាយទៅជាជំងឺមួយគេហៅថា stress ហ្នឹងបើសិនជាទៅ2អាទិត្យ3អាទិត្យអីយើង stress ធម្មតាដែរណាប៉ុន្តែបើសិនជាអូបឡាយទៅលោដល់មួយខែឡើងទៅហើយអានគេហៅថាជំងឺគេងមិនលក់រ៉ាំរ៉ៃហើយតើជំងឺគេងមិនលក់រ៉ាំរ៉ៃហ្នឹងវាអាចខ្លាយទៅជាជំងឺ depression ជំងឺ depression ហ្នឹងធ្វើឲ្យមានបញ្ហាច្រើនមកលើយើងទៀតដូចតែវាស្មុគស្មាញណាហើយធ្វើឲ្យប៉ះពាល់ទៅក្រពះរបស់យើងហ្នឹងរលាកក្រពះជាតិអាស៊ីតចេញច្រើនវាឃើញថាងាយងាយទេប៉ុន្តែដល់ពេលមានបញ្ហាគឺថាពិបាកមែនទែនតោះយើងដោះស្រាយបញ្ហាមួយឲ្យវាដាច់បាទសូមអរគុណដូច្នេះការប៉ះពាល់វាមានច្រើនអញ្ចឹងបាទអរគុណច្រើនដូច្នេះនៅសល់សំណួរមួយទៀតការសុបិនគេងមិនស្គប់ទេពីព្រោះតែរវល់សុបិនដូចជាដើរព្រៃឬក៏ជីកកង់ឡើងភ្នំតើពិតទេលោកបងអបងប្រុសសូមអរគុណជាចម្លើយបាទត្រូវហើយកាលណាយើងយល់សពឃើញអញ្ចឹងហើយការយល់សពនឹងទៀតគឺដោយសារជំនាន់ទៅមិនមែនមកពីសេជំនាន់មកពីការគេងរបស់យើងហ្នឹងហើយយើងច្រើនតែអង្គុយជើងឬក៏អីធ្វើឲ្យស្គប់ដល់សាយឈាមធ្វើឲ្យឈាមយើងរត់អត់ស្មើគោបង្កើតជាសុបិននឹងដែរដោយសារឈាមយើងរត់អត់ស្មើអញ្ចឹងតែធ្វើឲ្យយើងយកសពច្រើនហើយយកសពច្រើនហ្នឹងធម្មតាវារំខានដល់ខួរក្បាលយើងដែរតែណាយកសពច្រើនប៉ុន្តែយកសពបើសិនយកសពតិចតួចហើយច្បាស់ឃើញច្បាស់ហើយវាអាចជួយឲ្យរាងកាយរបស់យើងបញ្ចេញនៅអង្គមួយយ៉ាងធ្វើឲ្យយើងមានការសុបាយនៅពេលធាក់ឡើងមកជាងកាលទៅយើងនឹកឃើញយកសពហ្នឹងធ្វើឲ្យយើងមានអារម្មណ៍ថាសុបាយឡើងវិញដោយសាររាងកាយយើងបញ្ចេញអង្គមួយយ៉ាងហ្នឹងបាទជាចុងក្រោយសូមជូនពរបងប្អូនគេងឲ្យបានលក់ស្កប់ស្កល់ហើយត្រូវចាំថាដំណេករបស់យើងរាល់ថ្ងៃហ្នឹងគឺជាមានសារៈសំខាន់សម្រាប់ជីវភាពរស់នៅរាល់ថ្ងៃជាពិសេសគឺជីវិតផ្ទាល់ខ្លួនរបស់យើងដូច្នេះសូមរក្សាដំណេកឲ្យបានទៀងទាត់គេងឲ្យបានច្រើនគ្រប់គ្រាន់ហើយយើងដឹងហើយក្នុងជីវិតរបស់យើងគឺថាយើងចំណាយអស់ 30% នៃការគេងណាបាទដូច្នេះកុំឲ្យនេះរាងកាយរបស់យើងត្រូវការគេងនឹងគឺច្រើនណាបាទគឺចាំបាច់បំផុតដូច្នេះសូមឲ្យបងប្អូនជៀសផុតពីជំងឺគ្រប់បែបយ៉ាងទាំងអស់បាទសូមអរគុណណា